ទស្សនិកជនជាទីមេត្រីព័ត៌មានអន្តរជាតិជាបន្តទៅទៀតនេះគឺពាក់ព័ន្ធទៅនឹងសភាជាតិវៀតណាមបានបោះឆ្នោតជ្រើសតាំងលោកវ៉ូវ៉ាងធឿងជាប្រធានាធិបតីថ្មីនៃប្រទេសវៀតណាមជាផ្លូវការហើយនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅព្រឹកថ្ងៃប្រហោះទី2ខែមីនាឆ្នាំ2023នេះប្រធានសភាវៀតណាមលោកវឿងឌិញហ៊ួយបានឲ្យដឹងថាសភាជាតិនៅថ្ងៃប្រហស្សប្តាហ៍នេះបានបោះឆ្នោតជ្រើសរើសតាំងលោកវូវ៉ាន់ធឿងជាប្រធានាធិបតីថ្មីនៃប្រទេសវៀតណាមជាផ្លូវការនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃប្រហស្សទី2ខែមីនាឆ្នាំ2023ការបោះឆ្នោតជ្រើសតាំងនេះធ្វើឡើងក្នុងសម័យប្រជុំវិសាមញ្ញមួយដោយសមាជិកសភាវៀតណាមធ្វើការបោះឆ្នោតទទួលស្គាល់លោកធឿងបន្ទាប់ពីគណៈបក្សកុម្មុយនីសវៀតណាមបានតែងតាំងលោកធឿងជាប្រធានាធិបតីថ្មីកាលពីថ្ងៃពុធទី1ខែមីនាជាមួយគ្នានោះដែរបើតាមប្រព័ន្ធផ្សព្វផ្សាយវៀតណាមលោកវ៉ូវ៉ាន់ធឿងត្រូវបានបោះឆ្នោតជ្រើសរើសតាំងជាប្រធានាធិបតីថ្មីរបស់វៀតណាមក្នុងសម្លេងគាំទ្រ 98.38% លោកធឿងមានអាយុ52ឆ្នាំជាសមាជិកវ័យក្មេងជាងគេបង្អស់នៅក្នុងការិយាល័យនយោបាយដ៏មានឥទ្ធិពលរបស់បកនិងត្រូវបានចាត់ទុកជាមនុស្សដែលមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយអគ្គលេខាធិការបកគឺលោកងវៀនភូត្រុងដែលជាបុគ្គលមានអំណាចបំផុតនៅក្នុងប្រទេសវៀតណាមលោកងវៀនភូត្រុងនេះហើយគឺជាអ្នកប្តីផ្ដើមឡើងនៅយុទ្ធនាការបោះសម្អាតអំពើពុករលួយដ៏តឹងរ៉ឹងដែលកន្លងមកនេះបានមើលឃើញមន្ត្រីវៀតណាមខ្ទង់រាប់រយនាក់ត្រូវបានប្រឈមការស៊ើបអង្កេតនិងទទួលពីនៃគណៈជាច្រើនអ្នកបានបាត់បង់អស់តំណែងដែលក្នុងនោះរួមមានទាំងអតីតប្រធានាធិបតីលោកងវៀនសុនហ្វុកហើយនិងអតីតឧបនាយករដ្ឋមន្ត្រីពីររូបក៏បញ្ជាក់ថានៅក្នុងប្រទេសវៀតណាមប្រធានាធិបតីមានតួនាទីជាប្រមុខរដ្ឋប៉ុន្តែមិនមែនជាប្រមុខរដ្ឋាភិបាលនោះឡើយតំណែងនេះស្ថិតនៅក្នុងចំណោមមុខតំណែងនយោបាយកម្ពុជាទាំង4របស់ប្រទេសវៀតណាមដោយមុខតំណែង3ទៀតគឺអគ្គលេខាធិការបកកុម្មុយនីសនាយករដ្ឋមន្ត្រីហើយនិងប្រធានសភា